ហើយណែណែមើលទៅអានេះមិនមែនដុតខ្មោចទេដុតមន់មន់ណាតែមិនដឹងថានៅខាងក្នុងហ្នឹងមន់ស្អិនឬក៏មន់ខ្លោចទេរងចាំ5នាទីទៀតឃើញដុតខលហើយអត់ចេះស្ទាត់ទេអាចតំណប្រាប់ពីវិធីវិធីដកអត់កំបាំងហើយយើងសុំសម្រាប់ទីសិនចាំវគ្គក្រោយបើកយើងនឹងទៅមើលតើវាស្អិនឬក៏អត់នេះរូបមន្តមកពីឧតាំងអឺដល់ទីមួយហុកឥឡូវនេះយើងដល់ពេលវេលាដែលយើងបើកមើលតើវាស្អិនឬក៏ខ្លោច15នាទីកន្លងផុតទៅទៅយកចោបកាយចោបកាយទៅទីស្ទូចតែខ្លាំងនោះខ្ញុំឡើងចេញខ្លះវិញហើយបើមិនចិនដុតម្ដងពីមកចាប់តាចាំឲ្យចិត្តតិចមកវិញខ្លាំងលីអឺឡើងវិញយើងចាប់មិនដែរกับตัวเองจังที่ตามได้ยังไม่เจ้าก็ไม่อยากกินกับกับเลย
ងទៀតដល់ជូនដល់លើអេចឹងនេះបន្តក្រៅឆ្នាំល្អអត់បានទៀតហ Lệ, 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 lệ